របៀបលក់ភាគហ៊ុននៅផ្សារមូលបត្រកម្ពុជាតាមរយៈ Acelida Mobile សម្រាប់លោកអ្នកដែលមានភាគហ៊ុននៅក្នុងផ្សារមូលបត្រកម្ពុជាហើយមានបំណងលក់លោកអ្នកអាចធ្វើប្រតិបត្តិការនេះតាមរយៈ Acelida Mobile បានយ៉ាងឆាប់រហ័សនិងងាយស្រួលបំផុតដំបូងបើក Acelida Mobile រួចអូសមុខឆ្វេងត្រឹមមួយនុយមុខងារបន្ថែមហើយចុចលើមីនុយជួយដោះភាគហ៊ុនសូមបញ្ចូលលេខសម្ងាត់ជ្រើសរើសក្រុមហ៊ុនដែលលោកអ្នកចង់ដាក់លក់ភាគហ៊ុនរួចចុចលើប៊ូតុងលក់ហើយបញ្ចូលបរិមាណមូលបត្រដែលចង់លក់រួចបញ្ចូលតម្លៃក្នុងមួយមូលបត្រចំនួនទឹកប្រាក់ដែលរំពឹងទុកសម្រាប់ការលក់ភាគហ៊ុននិងបង្ហាញនៅខាងក្រោមហើយចុចលើពាក្យលក់ដើម្បីដាក់សំណើលក់ភាគហ៊ុនទាំងនោះសូមធ្វើការផ្ទៀងផ្ទាត់ប្រតិបត្តិការឡើងវិញហើយចុចចូលព្រមការលក់ភាគហ៊ុនរបស់លោកអ្នកបានរួចរាល់ប្រសិនបើលោកអ្នកចង់កែប្រែសំណើសំលក់សូមចុចលើប្រតិបត្តិការដែលបានលក់ដែលមិនទាន់ផ្គត់ផ្គង់តម្លៃរួចធ្វើការកែប្រែព័ត៌មានហើយចុចប៊ូតុងធ្វើបច្ចុប្បន្នភាពចំពោះប៊ូតុងលក់គឺសម្រាប់លោកអ្នកចង់លក់នៅប្រតិបត្តិការលក់នេះបន្ទាប់ពីផ្សារមូលបត្របានផ្គត់ផ្គង់តម្លៃរួចរាល់ប្រសិនបើការលក់ភាគហ៊ុនជោគជ័យលោកអ្នកនឹងទទួលបានការជំនុំនឹងតាម Acelida Mobile សូមអរគុណក្រុមហ៊ុនមូលបត្រ Acelida ដែលឈានមុខគេនៅកម្ពុជា